digital នៅថ្ងៃនេះយើងមានការជួបជុំរួមរបស់វាគ្មិនយើងគឺលោកណែហ៊ូសេលោកណែហ៊ូសេគឺជាស្ថាបនិកនៃ Open Cyber Talk ដែលហៅកាត់ថាព្រឹត្តិការណ៍អ៊ីនធឺណិតបើកទូលាយចាជួយសួរលោកហ៊ូសេចាពីរីដែលបានជួបគ្នាបាទមានសុខសบายបាទបាទសុខសบายប្រធានបទយើងថ្ងៃនេះគឺនិយាយពីការវិវត្តនៃ Digital នៅកម្ពុជាហើយដោយសារតែបច្ចុប្បន្ននេះពិភពលោករួមទាំងកម្ពុជាហ្នឹងបច្ចេកវិទ្យាហ្នឹងមានការជឿនលឿនមែនតើប៉ុន្តែខ្ញុំចង់ដឹងថាអ្វីជាការវិវត្តនៃ Digital នៅកម្ពុជាបាទយើងឃើញការវិវត្តនៅក្នុងប្រទេសកម្ពុជាតាំងពីខ្ញុំធ្វើការខាងវិស័យតាំងពីក្នុងឆ្នាំ2008រហូតមកដល់ថ្ងៃនេះការវិវត្តមានច្រើនហើយគួរក៏សម្គាល់ច្រើនមែនទែនខ្ញុំមិនត្រឡប់ទៅលោក10ឆ្នាំពីមុនមកទេខ្ញុំត្រឡប់ទៅត្រឹម2ឆ្នាំចុងក្រោយនេះហើយតកតងជាមួយនឹងការប្រើប្រាស់បណ្ដាញសង្គមចោះនៅក្នុងឆ្នាំ2017រហូតដល់ឆ្នាំ2019ហ្នឹងនៅក្នុងរបាយការណ៍របស់ Gigs in Cambodia ហ្នឹងដែលយើងបានទទួលទិន្នន័យហ្នឹងគឺថាមានច្រើនគឺចាប់ពីចន្លោះពី4លានអ្នកជាងមករហូតដល់8លានអ្នកជាងអញ្ចឹងការកើនឡើងវារហូតដល់ 100% ទៅហើយបាទហើយ social media ដែលធំជាងគេនៅក្នុងប្រទេសកម្ពុជាហ្នឹងតាមរបាយការណ៍របស់ Gigs in Cambodia គឺ Facebook ច្រើនជាងគេ8លាន8សែនអ្នកហើយបន្តមកទៀតមកយើងមាន YouTube ក៏ឡើងច្រើនដែរឥឡូវបានមានលាន7លានអ្នកហើយហើយនឹង Instagram ទី3យើងមើលឃើញដែរហើយយើងហើយអ្នកដែលប្រើប្រាស់ TikTok លើឡើងដែររហូតដល់ទី3ហើយនឹង LinkedIn ហើយនឹងបន្តមកទៀតនោះគឺ Twitter ក៏ឡើងបានមួយចំនួនដែរចំណែកឯmessage ដែលគាត់ប្រើប្រាស់មានន័យថា instant message app កម្មវិធី app ដែលគាត់បានប្រើប្រាស់ហ្នឹងគឺ WhatsApp ទី1សម្រាប់ប្រជាជនកម្ពុជាហើយ Facebook Messenger ទី2ហើយនឹង Viber បានបច្ចុប្បន្នទី3ចំណែកឯ payment gateway សំទោចាក់ទងជាមួយទៅនឹង mobile app method គាត់ប្រើប្រាស់ដូរលុយសំទោចផ្ញើលុយផ្ញើអីហ្នឹងគឺថាមកតាមរបាយការណ៍របស់ King Cambodia ហ្នឹងគឺវិញទី52%បន្ទាប់មកទៀត True Money ហើយបន្ទាប់មកទៀតមាន app ចំនួនទៀតដែលប្រើប្រាស់តាមប្រើប្រាស់លុយតែមុនយើងឃើញការប្រើប្រាស់ការ transfer លុយហ្នឹងគឺថាមិនប្រមានច្រើនទេយើងមានកន្លែងដូរលុយប៉ុន្តែឡើងអត់ទេគ្រប់គ្នាឡើងទៅប្រើប្រាស់ប្រព័ន្ធ digital ហើយក៏សំមិនថាតាហេរ៉ាំងវត្ថុទេសំបីតែសារព័ត៌មានក៏ឡើងទៅអញ្ចឹងដែរហើយមិនត្រឹមតែសារព័ត៌មានហេរ៉ាំងវត្ថុទេនៅមានផ្នែកខ្សែផ្សេងទៀតដែរកំពុងតែកើនឡើងនៅក្នុងការប្រើប្រាស់ digital នេះដូចគ្នាដែរពីគេយើងនិយាយពីការវិវត្តនៃ digital ថាគាត់ឆ្លើយ digital នេះជាអីតើពួកយើងគិតថាអ្នកខ្លះគាត់ជួយរបស់ផ្នែកដែលថាពួកគេអាចជាបាននៃកន្លែងហើយវាមានចំណុចវាមានទំហំប៉ុណ្ណាដែរអឺដល់ digital ធំហើយជំនាញច្រើនមាន digital technology ហើយនឹងមានបន្តមកទៀតគឺច្រើនប៉ុន្តែគាត់រកថាជានៅទូទៅគឺថា digital គឺបុកសំរឿង2មួយគឺ technology ហើយនឹងផ្សារភ្ជាប់ទៅនឹងវិធីសាស្ត្របែបថ្មីចូលរួមជាមួយគ្នាទៅហើយផ្ដល់ហើយវិធីសាស្ត្រគឺផ្ដល់សេវាកម្មឲ្យទៅអ្នកប្រើប្រាស់ដែលប្រើប្រាស់លើប្រព័ន្ធទាំងអស់ហ្នឹងឯងបាទហើយមួយវិញទៀតតើតំណការប្រើប្រាស់ digital ទៅជួយបានច្រើនទៅលើផ្នែកវិស័យឯកជនឬក៏វិស័យបាទខ្ញុំមានទិន្នន័យក្នុងការបែងចែកទាំងពីរនេះទេប៉ុន្តែតាមខ្ញុំមើលទៅគឺមួយរយៈពេល5ឆ្នាំចុងក្រោយនេះ digital បានជួយទៅដល់វិស័យទាំងពីរនេះច្រើនមិនត្រឹមតែវិស័យឯកជនវិស័យ non profit របស់ស្ថាប័នអង្គការទេហើយវិស័យការរស់ស៊ី business ក៏មានច្រើនដែរបាទ
ចាមួយវិញទៀតអ្នកប្រាប់ថាគាត់ប្រកាសចឹងដែរហេតុអីបានយើងចាំបាច់យកចិត្តទុកដាក់ចំពោះសុខភាព digital នេះអឺវាជា globalization ជាពិភពលោកលើនោះវាយើងអត់អាចរស់នៅតែឯងបានទៀតទេយើងរស់នៅពឹងផ្អែកទៅលើសមាជិកផ្សេងផ្សេងនៅលើពិភពលោកអស់គ្នាដែរការរស់ស៊ីក្តីការទំនាក់ទំនងក្តីដូច្នេះហើយ trend នៃការចងក្រងក្នុងការប្រើប្រាស់ digital នេះគឺថាវាមានល្អមានអាក្រក់ដែរវាដូចកំបិតមុខពីរដែរអញ្ចឹងណាពេលដែលមនុស្សប្រើប្រាស់វិធីសាស្ត្រឲ្យថ្មីបានចំណេញទៅដល់ការរស់នៅការរស់ស៊ីរបស់គាត់កាន់តែច្រើន bad actor ចង់មានន័យថាអ្នកជួនខិលខូចមួយចំនួនគឺប្រើប្រាស់ឱកាសនេះដើម្បីគេងយកចំណេញភាគច្រើនគឺទៅលើ financial គឺផ្នែករ៉ាំងវត្ថុគេងថាទាញប្រយោជន៍ពីនឹងមកដើម្បីលួយខ្លួនឯងដាក់ចូលកប៉ាល់ខ្លួនឯងវិញអញ្ចឹងហើយដែលប្រជាជនខ្មែរជាពិសេសនៅក្នុងប្រទេសកម្ពុជាហ្នឹងយើងក៏ទៅចាប់ដើមខ្ញុំមើលពី trend របស់ខ្ញុំផ្លាប់ធ្វើការមក2011រហូតមកដល់ឥឡូវគឺសន្ទុះនឹងអ្នកប្រើប្រាស់អ៊ីនធឺណិតគឺកាន់តែច្រើនយើងមើលតែអ្នកប្រើប្រាស់ smartphone គឺកាន់មានចំនួនកាន់តែច្រើនខ្ញុំអត់មានរបាយការណ៍ដូចថាប្រមាណអ្នកឥឡូវប្រើ smartphone ឥឡូវទេនាយកតកនៅក្នុង Facebook page របស់នាយកតកកម្ពុជាគាត់បាននិយាយថាប្រហែលជា9ត្រដប់ SIM card ត្រូវបានលក់ចេញអញ្ចឹងវាពេល 120% បើធៀបជាមួយទៅនឹងអត្រាប្រជាជននៅក្នុងប្រទេសកម្ពុជាអញ្ចឹងណាបាទអញ្ចឹងយើងមើលពីការប្រើប្រាស់អ៊ីនធឺណិតពីការប្រើប្រាស់ប្រព័ន្ធដែលតាក់ទងមួយអ៊ីនធឺណិតដូចជាទូរស័ព្ទជាដើមហ្នឹងគឺថាមានកំហុសកាន់តែច្រើនទៅច្រើនទៅសុវត្ថិភាពក្នុងការប្រើប្រាស់ហ្នឹងយើងខ្លួនឯងហ្នឹងក៏ទើបចាប់ផ្ដើមដឹងពីរៀនពីនឹងដូចគ្នាដែរអញ្ចឹងទៅអ្នកដែលប្រើប្រាស់ហ្នឹងជួនកាលក៏ខ្វះចំណេះដឹងការប្រើប្រាស់ហ្នឹងច្រើនអញ្ចឹងទៅវាហុចឲ្យនៅមានហុចឲ្យយើងខ្លួនឯងទៅហានិភ័យវិញវាចំណេញនៅក្នុងការបដិបត្តិការសម្រាប់ជីវិតប្រចាំថ្ងៃប៉ុន្តែមកខាងទៀតវាផលផ្ដល់អាក្រក់មកយើងដែរបើមិនយើងអត់បានប្រើប្រាស់វាឲ្យចំគោលដៅចា៎ដោយលោកមូសេបានបញ្ជាក់ខាងដើមអញ្ចឹងគឺមានផលប៉ះពាល់ឲ្យផ្សេងផ្សេងប៉ុន្តែនេះខ្ញុំចង់ដឹងថាអ្វីជាការគំរាមកំហែងសម្រាប់អ្នកប្រើប្រាស់អ៊ីនធឺណិតនេះបាទខ្ញុំនិយាយខាងដើមចំណេះដឹងគឺទី1ពពួនហ្នឹងវាជាថ្មីចំណេះដឹងសំខាន់សម្រាប់អ្នកប្រើប្រាស់ទី2គឺឧបករណ៍គាត់ប្រើប្រាស់គាត់អត់ទាន់បានយល់ពីការប្រើប្រាស់ឲ្យបានទូលំទូលាយកឧបករណ៍គាត់ហ្នឹងគឺថាឃើញឯថ្មីគាត់ទិញហ្នឹងហើយនឹងកម្មវិធីមួយចំនួនដែលតាក់ទងជាមួយឧបករណ៍គាត់ប្រើប្រាស់ឲ្យតែគាត់ឃើញរឿងល្អដំណងគាត់ដោនឡូតយកមកប្រើប្រាស់ឯមួយចំនួនទៅហើយក្រៅពីចំណេះដឹងឧបករណ៍គាត់ប្រើប្រាស់ហ្នឹងគឺថានៅមានរឿងមួយចំនួនទៀតតាក់ទងជាមួយទៅនឹងការយាយីរបស់គាត់ទៅតាមអនឡាញយើងឬគេយើងហៅថា bullying trolling មានថា make fun of យករឿងគេមកសប្បាយកំ plaign អញ្ចឹងណាបាទហើយការទាំងអស់នេះហើយដែលជាការគំរាមកំហែងឥឡូវហ្នឹងគឺថាយើងឃើញក្នុង Facebook មួយចំនួនហ្នឹងណាមានអ្នកខ្លះក៏បានសួរថាហេតុអីក៏ប្រធានបទតាក់ទងជាមួយនឹងរឿងសង្គមអត់មានអ្នកគេមើលហេតុអីក៏ម្នាក់នេះផុសប្រើពាក្យអសរោះទៅវិញទៅមកជឿគ្នាហេតុនេះគេមានមើលបាទ trending វាទៅបែបហ្នឹងឥឡូវណាហើយបាទហើយប្រហែលក្នុងការបញ្ចុះពូគ្រប់គ្នាមានទូរស័ព្ទដៃគ្រប់គ្នាមាន account ផ្ទាល់គណនីផ្ទាល់ខ្លួនគ្រប់គ្នាអាចចូលទៅមើលអ្វីដែលគេចង់មើលក្នុងនោះបានអញ្ចឹងអាចំណងចំណូលចិត្តអាការព្យាយាមមើលនិន្នាការដែលគេដាក់ឲ្យនឹងហើយនឹងការចែកអំលែកវាកាន់ច្រាលទៅនោះមនុស្សឃើញចុចមើលមនុស្សឃើញចុចមើលអញ្ចឹងអាធ្វើឲ្យ trending នៃអាសូថនស្គូលមួយចំនួនវារីករាលដាលនៅលើប្រព័ន្ធសង្គមមួយចំនួនដែរលោកអាចឧទាហរណ៍ជាក់ស្ដែងមួយទៅបានទាក់ទងទៅនឹងការគំរាមកំហែងនៅតាមបណ្ដាញសង្គមឬក៏ប្រើប្រាស់អ៊ីនធឺណិត
បាទឆ្នាំ2000ខ្ញុំអ្វីដែលខ្ញុំជួបប្រទេសកន្លងមកចាប់ពីឆ្នាំ2017រហូតមកដល់ថ្ងៃខ្ញុំនិយាយហ្នឹងគឺតាក់ទងជាមួយនឹង account hack account hack ខ្ញុំបានទទួលពឹងពាក់ក្នុងការជួយសោចស្រង់ច្រើនការគំរាមហែករបស់អ្នកប្រើប្រាស់នៅលើអ៊ីនធឺណិតហ្នឹងជាពិសេសនៅក្នុងស្រុកខ្មែរខ្ញុំមិននិយាយជាទូទៅទេតែខ្ញុំបានទទួលហ្នឹងគឺមានច្រើនជាពិសេសការធ្វើប្រហែសរបស់អ្នកប្រើប្រាស់នៅក្នុងការរក្សាសុវត្ថិភាពគណនីឲ្យបានត្រឹមត្រូវហើយធ្វើឲ្យបាត់បង់គណនីទី2ទៀតតាក់ទងជាមួយទៅនឹងការប្រើប្រាស់ឧបករណ៍ហើយនឹងកម្មវិធីដែលមិនមានអញ្ញាបានត្រឹមត្រូវដែលខ្ញុំបានជួបប្រទះដែរហ្នឹងគឺធ្វើឲ្យបាត់បង់ឯកសារឧទាហរណ៍មានប្រធានស្ថាប័នពីរដែលខ្ញុំបានជួបប្រទះហ្នឹងហើយពឹងឲ្យខ្ញុំជួយដែរហ្នឹងគឺឯកសារ10ឆ្នាំរបស់ស្ថាប័នគាត់ត្រូវបានមានរោគចាប់ចម្រិតឬក៏ ransomware កាលពីឆ្នាំ2017 2018ហ្នឹងធ្វើឲ្យខូចខាតបាត់បង់ឯកសាររបស់គាត់នៅក្នុងកុំព្យូទ័ររបស់គាត់ហ្នឹងសឹងតែទាំងអស់គាត់ស្រោចស្រង់វិញបានតែ 20% ទេអញ្ចឹងយើងមើលឯកសារដែលពីមុនមកល្អជាងខំធ្វើការល្អ10ឆ្នាំជាងបាត់បង់វិញដោយសារតែមកព្រិចភ្នែកដោយសារតែការធ្វើប្រហែសនៅក្នុងការមិនបានប្រើប្រាស់ឧបករណ៍ហើយនឹងកម្មវិធីដែលមានញាក់បានត្រឹមត្រូវបាទអមវិញទៀតតកតងទៅនឹងការប្រើប្រាស់ឬក៏សុវត្ថិភាពអ៊ីនធឺណិតនេះបើសិនបើជាអ្នកប្រើប្រាស់គាត់អត់បានយល់ដឹងឬក៏ខ្វាយខ្វល់ចំពោះសុវត្ថិភាពអ៊ីនធឺណិតហ្នឹងថាតើមានបញ្ហាប្រឈមសម្រាប់ពួកគាត់ទេឬមិនក៏មិនដែរបាទបញ្ហាប្រឈមសម្រាប់ពួកគាត់មានច្បាស់ណាស់ហើយមិនត្រឹមតែពួកគាត់ទេគឺមិត្តភ័ក្ដិរបស់គាត់នៅក្នុងបញ្ជីឈ្មោះក៏ត្រូវមានការប៉ះពាល់ដែរខ្ញុំនឹងឧទាហរណ៍ទៅហេតុអីហើយនឹងអ្នកដែលនៅក្នុង contact list នៅក្នុងបញ្ជីឈ្មោះក្នុងទូរស័ព្ទគាត់ក៏មានបញ្ហាដែរខ្ញុំនៅលើប្រព័ន្ធ digital ខ្ញុំទៅនៅក្នុងប្រព័ន្ធបណ្ដាញសង្គមសប្ដាហ៍ថ្ងៃហ្នឹងអញ្ចឹងបានគេហាមគាត់យើងកុំឲ្យ add friend ដែលយើងមិនស្គាល់បាទពីព្រោះ friend ខ្លះគេគ្រាន់តែចង់តាមដានយើងមួយចំនួនទេការធ្វើប្រហែសរបស់យើងក្នុងការទទួលយក friend ដែលយើងអត់ស្គាល់ហ្នឹងវាជាហានិភ័យមួយព្រោះថាជួនកាលទៅគេតាមដានព័ត៌មានយើងគេហៅថា information security infosec ដើម្បី hack ចូល account គណនីណាម្នាក់គេប្រើ social engineering ជា method មួយទេគឺថាសិក្សាពីយើងសិនដឹងពីទម្លាប់របស់យើងការផុសរបស់យើងបន្ទាប់មកទៀតមកគេនឹងបង្កើតនៅ scenario ដែលស្តៀងជាមួយទៅនឹង hack ការតាក់ក្លៅហ្នឹងហើយគេផ្ញើដំណរភ្ជាប់គេធ្វើផ្សេងផ្សេងទៀតដើម្បីអាចទទួលបាននៅ password របស់យើងហើយ lock ចូលគណនីរបស់យើងយើងអាចប៉ះពាល់គេអាចបាត់ data data របស់យើងមិនត្រឹម data ទាំងទេគឺថាការសន្ទនារបស់យើងជាមួយមិត្តភ័ក្តិរបស់យើង friend list របស់យើងគេអាចបន្លំជាខ្លួនយើងទៅធ្វើបាត់រដតីទៀតអញ្ចឹងការប៉ះពាល់ហ្នឹងវាអាចជាទំហំធំមិនមែនតែខ្លួនយើងទេមិត្តភ័ក្តិរបស់យើងនិងអ្នកធ្វើការជាមួយយើងព្រមទាំង network ដែលយើងធ្វើការជាមួយដូចគ្នាដែរអញ្ចឹងការប៉ះពាល់ហ្នឹងវាអាចមានទំហំធំអញ្ចឹងចាំបាច់ឲ្យយើងមានត្រូវមានការយល់ដឹងច្រើនទៅបាទខ្ញុំអាចជាជួន5ចំណុចសំខាន់ក្នុងការការពារគណនីជាពិសេសគឺការការពារខ្លួនលើ online ទី1គឺថាចាំបាច់ត្រូវប្រើប្រាស់ two factor authentication ចាំបាច់ក្នុងការប្រើជាលើកទីទី1សូមប្រើ two factor authentication ឬក៏ការផ្ទៀងផ្ទាត់ពីកត្តាហ្នឹងនៅគ្រប់សេវាកម្មទាំងអស់ online ដែលយើងមានទី2គឺឧស្សាហ៍ធ្វើបច្ចុប្បន្នភាព software កម្មវិធីក្នុងទូរស័ព្ទក្តីក្នុងម៉ាស៊ីន computer ក្តីទី3គឺកុំប្រើប្រាស់ passwordដដែលសម្រាប់គណនីផ្សេងទៀតទី4កុំចាយចាយព័ត៌មានច្រើនពេកនៅលើបណ្ដាញសង្គមហើយបាទព័ត៌មានព័ត៌មានផ្ទាល់ខ្លួនបាទព័ត៌មានផ្ទាល់ខ្លួនដូចជាកន្លែងយើងចូលចិត្តទៅមានពួកម៉ាក់យើងចូលចិត្តជួបហូបយើងចូលចិត្តញ៉ាំ
បាទឡានយើងជួចចិត្តជីកអីចឹងទៅបាទឧបករណ៍យើងជួចចិត្តទិញប្រើប្រាស់យើង shopping យីហ្នឹងបាទហើយចុងក្រោយគេហ្នឹងគឺថាតាក់ទងជាមួយទៅនឹងការផ្ដល់នៅព័ត៌មានផ្ទាល់ខ្លួនទៅកាន់សេវាកម្មផ្សេងផ្សេងសូមឲ្យកំណត់ limit តិចកុំឲ្យចេះថាផ្ដល់ទៅឲ្យពួកគេអាចបន្លំជាសេវាកម្មហ្នឹងតាក់ទងមកសុំព័ត៌មានផ្ទាល់ខ្លួនមកយើងអញ្ចឹងការផ្ដល់ព័ត៌មានផ្ទាល់ខ្លួនរបស់យើងទៅឲ្យសេវាកម្មដែលមិនទាន់ច្បាស់ហ្នឹងសូមកុំទាន់ឲ្យចា៎អរគុណច្រើនអរព្រៃមតិជនលោកអ្នកបានទទួលជ្រាបរួចមកហើយលោកមូសេបានបញ្ជាក់ច្រើនហើយសម្រាប់ព្រៃមតិជនដែលគាត់មានចំណាប់អារម្មណ៍មានជាមតិយោបល់ក្នុងការសួរមកកាន់នឹងវិក្កាមរបស់យើងលោកអ្នកអាច comment ចូលនៅក្នុង page របស់ UNDP បានហើយបន្តមកទៀតយើងមានសំណួរទៅកាន់លោកមូសេបន្ថែមទៀតសម្រាប់ខ្ញុំដែលជាអ្នកសារព័ត៌មានហើយធ្វើការនៅក្នុងស្ថាប័ន Digital សប្តាហ៍នេះប្រើប្រាស់បណ្ដាញសង្គមច្រើនបាទអញ្ចឹងនេះខ្ញុំចង់ដឹងថាតើលោកមានជាកម្រើអ្វីខ្លះដើម្បីផ្ដល់ដល់អ្នកប្រើប្រាស់ដូចជារូបខ្ញុំរួមទាំងសិស្សនិស្សិតឬក៏បុគ្គលមួយចំនួនទៀតដើម្បីឲ្យគាត់ពង្រឹងសមត្ថភាពពង្រឹងសមត្ថភាពអ៊ីនធឺណិតក្នុងការប្រើប្រាស់បាទអរគុណជើសំណួរនេះសំខាន់ហើយល្អខ្ញុំដូចខ្ញុំបានកំណត់ប្រាប់ការពីខាងដើម5ចំណុចហ្នឹងគួរតែអនុវត្តហើយបូករួមបន្ថែមទៀតតកតងជាមួយទៅជាពិសេសអ្នកសាព័ត៌មានអ្នកសាព័ត៌មានសប្តាហ៍ថ្ងៃហ្នឹងគាត់ធ្វើការនៅលើអ៊ីនធឺណិតភាគច្រើន10ឆ្នាំមុនដែលខ្ញុំធ្វើការខ្ញុំមិនមែនជាអ្នកកសែតទេប៉ុន្តែខ្ញុំធ្លាប់ធ្វើការជាមួយអ្នកសាព័ត៌មាន10ឆ្នាំមុនការប្រើប្រាស់អ៊ីនធឺណិតរបស់អ្នកសាព័ត៌មានមានកម្រិតតែឥឡូវអត់ទេគាត់ប្រើប្រាស់ device របស់ឧបករណ៍របស់គាត់ដូចជាទូរស័ព្ទហើយ computer ហ្នឹងតកតង connect ទៅនឹងអ៊ីនធឺណិតច្រើនដើម្បីទទួលបាននៅប្រភពព័ត៌មានកាន់តែច្រើនអញ្ចឹងការខ្លាញ់បន្លំដើម្បីចូលមកប្រើប្រាស់ឧបករណ៍របស់យើងហ្នឹងរបស់អ្នកកសែតគឺកាន់តែមានច្រើនដូចគ្នាដែរអញ្ចឹងអ្នកកសែតគួរតែប្រុងប្រយ័ត្ននៅក្នុងការប្រើប្រាស់អ៊ីនធឺណិតហើយនឹងការប្រើប្រាស់ access to Wi-Fi ជាពិសេស Wi-Fi សាធារណៈ public គួរតែកម្រិតខ្លួនឯងនោះកុំឲ្យចេះតែប្រើប្រាស់ hotspot ខ្លួនឯងគឺជារឿងល្អបំផុតពេលដែលទៅហាងកាហ្វេតែការប្រើប្រាស់ Wi-Fi ហ្នឹងតើវាមានជាបញ្ហាសម្រាប់យើងឬមួយក៏មិនព្រោះជាអារម្មណ៍របស់អ្នកប្រើប្រាស់នៅពេលដែលទៅទីតាំងណាតែងទៅសួរ password Wi-Fi នៅទីតាំងបាទបើសិនជាបើនឹងដោយសារតែពេលវេលាមានកំណត់ប៉ុន្តែបើសិនជាអ្នកកសែតអញ្ជើញទៅចូលរួមគឺថាថ្ងៃ11យើងមានកម្មវិធីមួយ Media Lab របស់ UNDP នោះគឺថាយើងខ្ញុំនឹងបង្ហាញតាក់ទងថាតើគេយកព័ត៌មានរបស់យើងចេញពី public Wi-Fi ដោយរបៀបម៉េចបើខ្ញុំអាចនិយាយតាមខ្លីគឺថាបើសិនជាយើងប្រើ Wi-Fi នៅក្នុងទីសាធារណៈឬក៏ហាងកាហ្វេចុងចោះបាទគ្រប់គ្នាមាន password ចូលទៅប្រើប្រាស់លោកគ្នាយើងអត់អាចដឹងថានៅក្នុងហាងកាហ្វេមានអ្នកណាខ្លះទេបើសិនជាមានមនុស្សជនអត់ល្អចឹងទៅគាត់អាចនឹង monitor មានហាក់ត្រួតពិនិត្យមើល network ទាំងអស់នៅក្នុង Wi-Fi ហ្នឹងគាត់អាចបិទម៉ាស៊ីនរបស់យើងកុំឲ្យ connect internet ហើយគាត់អាចបង្កើត internet មួយទៀតដើម្បីឲ្យយើង connectហើយពេលដល់គ្លីក connect ទៅហើយគេយើងស្មានថាយើង connect ទៅលើ Wi-Fi របស់ហាងកាហ្វេប៉ុន្តែមិនមែនទេយើង connect មក Wi-Fi របស់ជនខលខូចមួយវិញគេអាចបិទ Wi-Fi នឹងចោលដោយមិនចាំបាច់មាន password ក៏បានដែរគេអាច scan មើល device ណាខ្លះដែលនៅក្នុង Wi-Fi ហ្នឹងហើយព្យាយាម attack ទៅ device ហ្នឹងតែមួយក៏បានដែរហើយនៅមានរឿងច្រើនទៀតដែលតាក់ទងជាមួយនឹងពេលដែលយើងចូលទៅប្រើប្រាស់Wi-Fi របស់ជនខលខូចនឹងហើយគេអាចធ្វើបានរឿងច្រើនមិនទាំងអស់ទេរឿងច្រើនតែគេចង់ធ្វើបាទដូចជាផ្ញើយើងនៅការអាប់ដេត fake คล้ายคล้ายជួយអាប់ដេតទៅ malware ចូលក្នុង computer របស់យើងអាច remote បើកមើលកាមេរ៉ារបស់យើងអាច screenshot
របស់យើងនៅក្នុងកុំព្យូទ័ររបស់យើងហើយនឹងធ្វើរឿងច្រើនទៅទីទៀតចា៎ហើយយើងមានយើងនៅសល់ពេលវេលាទៀតហើយយើងចង់សួរតកតងទៅនឹងកន្លឹះឬក៏ព័ត៌មានការផ្ដល់ព័ត៌មានងាយងាយចំនួន3ឬ4ថាតើលោកមានអីផ្ដល់ឲ្យដល់ទស្សនិកជនដើម្បីបង្កើនសុវត្ថិភាពតាមប្រព័ន្ធអ៊ីនធឺណិតបាទដូចខ្ញុំបានជម្រាបប្រាប់5ចំណុចខាងដើមហ្នឹងគឺថាពិសេសជាងគេគឺថាចាំបាច់ត្រូវតែប្រើការផ្ទៀងផ្ទាត់ពីកត្តាឬក៏ two factor authentication ហ្នឹងគ្រប់សេវាកម្ម online ទាំងអស់ដែលយើងមានធនាគារបណ្ដាញសង្គម email យើងត្រូវបញ្ជាក់យើងត្រូវគិតឲ្យបានច្បាស់ថាពេលយើងប្រើប្រាស់សេវាកម្មនោះថាតើសេវាកម្មនោះមាន two factor ហ្នឹងហើយឬនៅបើអត់មានទេយើងគ្រាន់តែប្រឈមជាមួយទៅនឹងការលួចនៅ password ពីព្រោះដូចខ្ញុំបានប្រាប់មិញអញ្ចឹងតាក់ទងជាមួយនឹងការប្រើប្រាស់ public wifi ហ្នឹងគេបោកបញ្ឆោតយើងឲ្យប្រើប្រាស់នៅពេលយើងវាបញ្ចូលនៅពាក្យសម្ងាត់ហើយនឹង username របស់យើងទៅគេអាច capture អានឹងបានអញ្ចឹងដល់ពេលគេយកនឹងបានហើយគេអាចយកទៅប្រើប្រាស់ចូលក្នុងគណនីរបស់យើងបានបើយើងមាន two factor មានន័យថាយើងត្រូវការកូដមកតង់ទៀតដើម្បីចូលអញ្ចឹងពិបាកសឹងការ attacker គាត់ប្រើប្រាស់គាត់ត្រូវមកយកទូរស័ព្ទយើងបន្ថែមទៀតគាត់ត្រូវលួចទូរស័ព្ទយើងមួយទៀតបាទបន្តបន្ថែមទៀតហ្នឹងគឺថាព័ត៌មានដែលយើងចែកចាយក្នុងបណ្ដាញសង្គមខ្ញុំតាំងទៅប្រាប់មិត្តភ័ក្ដិខ្ញុំថាគួរតែកំណត់ខ្លះកុំគ្រប់ពេលយើងត្រូវតែផ្សាយគ្រប់ពេលទៅណាតិចក៏យើងត្រូវប្រាប់គេជាពិសេសពួកម៉ាក់ខ្ញុំឃើញណាឡើងយន្តហោះថតប៉ាសពតថត ticketទៅហើយខ្ញុំទៅនេះហើយលីហើយភ្នំពេញអីចឹងទៅបាទវាល្អដែរប៉ុន្តែយើងឲ្យបើសិនជាយើងជាអ្នកស្ថិតនៅក្នុងថាគេរបស់គេក្នុងការតាមដានប្រព័ន្ធ digital នោះវិញយើងគេដឹងថាអវត្តមានយើងនៅលើនៅក្នុងប្រទេសកម្ពុជាក៏អត់មានទេលើកលែងតែយើងផុសហើយបន្លំគេប៉ុណ្្នឹងឯងថាយើងទៅសុខគេបាទនៅពេលនេះយើងមានសំណួរពីទស្សនិកជនគាត់ថាខ្ញុំធ្លាប់ឃើញព័ត៌មានមួយចំនួននៅលើ Facebook ប៉ុន្តែនៅពេលដែលចុចទៅលើ link នោះបែរជាវាចេញ web page error តើវាជាប្រភេទមេរោគឬក៏ជាការ hacker ណាមួយពីត្រូវការមើលដំណរភ្ជាប់ហ្នឹងហើយធ្វើការវិភាគលើដំណរភ្ជាប់ហ្នឹងជួនកាលទៅដំណរភ្ជាប់ហ្នឹងអត់អីទេត្រឹមត្រូវទេប៉ុន្តែអត្តបទត្រូវបានគេដកចេញឬក៏ម៉ាស៊ីនមេឬក៏ហៅថា server របស់ website ហ្នឹងត្រូវមានបញ្ហាអញ្ចឹងឲ្យវាចេញ error វាមានច្រើនអញ្ចឹងណាអញ្ចឹងខ្ញុំអាចជំរាបជូនឲ្យដឹងថាហ្នឹងវាជាមេរោគអត់ទេវាត្រូវការយកដំណោះភ្ជាប់ហ្នឹងមកសិក្សាវិភាគមើលទៀតជាទូទៅខ្ញុំសង្កេតអ្នកប្រើប្រាស់គឺអ្នក internet ឬក៏សំទុះអ្នកដែល IT ក៏អាចបិទដឹងច្រើនគឺយើងប្រើប្រាស់ website មួយឈ្មោះថា virustotals.com គឺសង្កេតដាក់ដំណោះភ្ជាប់ហ្នឹងទៅហើយឲ្យ website ហ្នឹងវិភាគមើលថាតើដំណោះភ្ជាប់នោះគឺជាដំណោះភ្ជាប់ត្រឹមត្រូវឬក៏ដំណោះភ្ជាប់ដែលមាន phishing attack នៅក្នុងហ្នឹងឯងដូចគ្នាតែបាទហើយខ្ញុំភ្ជាប់នឹងចំនួនរបស់ប្រិយមិត្តមួយដែរនៅពេលដែលអ្នកប្រើប្រាស់មួយចំនួនគាត់ចូលចិត្តលេងហ្គេមលក្ខណៈថាយើងលុកទៅចេញឈ្មោះឬក៏ចេញជាលក្ខណៈកំសាន្តអីហ្នឹងថាអាហ្នឹងវាប៉ះពាល់ដល់សុវត្ថិភាពក្នុងការប្រើប្រាស់អ៊ីនធឺណិតរបស់យើងដែរទេឬមួយក៏យ៉ាងម៉េចដែរបាទដោយសារតែជាការអង្កេតរបស់ខ្ញុំទេមិនទាន់មានរបាយការណ៍អីមួយចំនួនទេដែលតាក់ទងជាមួយនឹងបញ្ហានេះប៉ុន្តែដើម្បីឲ្យបានគេបកកើត app នោះ developer ត្រូវធ្វើជាការងារមួយចំនួនដែរនៅក្នុងនោះដើម្បីផ្ទៀងផ្ទាត់គេដើម្បីផ្ទៀងផ្ទាត់ថាយើងពិតជាដូចឧទាហរណ៍ថា10ឆ្នាំទៅមុខទៀតយើងនឹងខ្លាយទៅជាមនុស្សបែបម៉េចខ្ញុំឃើញតាមម្នាក់ខ្លះដែលលេងហ្នឹងគាត់
អាចដឹងថាចម្លោចេញមកនោះស្តៀងទៅគាត់អាភិបហបហាស្តៀងទៅនោះគេត្រូវធ្វើការនៅក្នុងគណនីរបស់យើងមួយចំនួនអេបនោះនឹងទាញយកព័ត៌មានយើងចេញមកចំនួនដើម្បីទៅវិភាគលេងចឹងទៅបាទអេបហើយគាត់ទាញបានលុយទៅអេប developer គាត់បានលុយទៅយើងបានសบายដែរប៉ុន្តែក្នុងនោះទិន្នន័យរបស់យើងត្រូវបានទៅអ្នកទី3ទី4ទី5ទៀតនៅក្នុងព័ត៌មានមួយខ្ញុំបានមើលគេហៅថាទិន្នន័យរបស់អ្នកប្រើប្រាស់សប្តាហ៍ថ្ងៃវាคล้ายទៅជាមានតម្លៃដូចជាមាសហើយរ៉ែមាសហើយរ៉ែសប្តាហ៍ថ្ងៃវាមានតម្លៃខ្ពស់ឥឡូវទិន្នន័យអ្នកប្រើប្រាស់ហ្នឹងក៏មានតម្លៃខ្ពស់ដែរហើយអញ្ចឹងយើងមើលទៅ Facebook Analytica តាំងពីឆ្នាំ2016-17ដែលមានការបែកធ្លាយមួយចំនួនហ្នឹងគឺថាគឺតាក់ទងជាមួយនឹងទិន្នន័យរបស់អ្នកប្រើប្រាស់ហ្នឹងឯងអញ្ចឹងអ្នកលេង game map នេះគាត់ប្រឈមជាមួយនឹងការទាញយកទិន្នន័យផ្ទាល់ខ្លួនរបស់គាត់ចំណងចំណូលចិត្តរបស់គាត់រូបថតគាត់ផុសទីកន្លែងគាត់ផុសអាហារគាត់ចូលចិត្តបាទគឺទាញយកទៅទាំងអស់ចា៎មួយវិញទៀតអ្នកខ្លះគាត់យើងនិយាយក្នុងប្រធានបទ Digital ហ្នឹងទៅដែរនៅពេលដែលផ្សារដែលផ្ញើចូលនៅក្នុង Messenger របស់យើងអ្នកខ្លះថាកុំបើកចូលបើបើកទៅវាមានមេរោគថាហ្នឹងជាផ្នែកនៃការសុវត្ថិភាពអ៊ីនធឺណិតហ្នឹងដែរឬមិនក៏យ៉ាងមិនដែរបើសិនជាក្នុងប្រអប់ផ្សារលេខទូរស័ព្ទរបស់យើងផ្សេងអត់មានដំណរភ្ជាប់អត់មានអីណាបើជួទូទៅជូនខលខូចក៏ផ្ញើមកគឺត្រូវតែមានដំណរភ្ជាប់ដំណរភ្ជាប់ខ្លះដំណរភ្ជាប់សញ្ញាព្រោះពេលដែលគេផលិតអា spyware ហ្នឹងមកគេផលិតឲ្យត្រូវជាមួយទៅនឹងគេហៅថា OS operation គឺថា system operation របស់ប្រព័ន្ធប្រតិបត្តិការរបស់ device ហ្នឹងបើគេចង់ attack ទៅសិលាក់គេដឹងថាសិលាក់ប្រើប្រាស់ឲ្យគេ computer ហ្នឹង Windows Mac Linux ឬក៏ស្អីឬក៏ទូរស័ព្ទ Android អញ្ចឹងគេផ្ញើដំណរលីងមកគឺថា work វាដំណើរការជាមួយតែអានោះទេអញ្ចឹងទី1ទី2ទៀតគេខ្វល់ពីប្រព័ន្ធប្រតិបត្តិការនៅក្នុង device ដែលសិលាក់បានធ្វើទេគឺគេឲ្យយើងចុចទៅហើយបំពេញនៅព័ត៌មានផ្ទាល់ខ្លួនដូចជា username ដូចជា password អីមួយចំនួនអញ្ចឹងពីករណីផ្សេងគ្នាមួយចុចទៅឲ្យ download something ឲ្យ download អីមួយចំនួនទៅប៉ុន្តែអាហ្នឹងវាត្រូវតែគេដឹងច្បាស់ថាយើងប្រើប្រព័ន្ធប្រតិបត្តិការឲ្យគេដើម្បីឲ្យអា spyware ហ្នឹងវា work សម្រាប់ក្នុងប្រតិបត្តិការនឹងមួយទៀតអត់ទេយើងត្រូវចុចលើហ្នឹងហើយយើងត្រូវចុចទៅអត់អីទេប៉ុន្តែយើងត្រូវបំពេញ username password របស់យើងទៀតអញ្ចឹងអាករណីទី2ដល់ពេលបំពេញទៅនោះវាមិនមែនទៅអាសេវាកម្មដែលគេដូចគេបង្ហាញទេវាទៅក្នុងសេវាកម្មវាទៅជាដូចជាប្រាប់ username password ទៅឲ្យ attacker នឹងអញ្ចឹងគេអាចយក password យើងបានចា៎ប៉ុន្តែជាចុងក្រោយលោកមានអីសំណុំពរឬក៏ក្រៅកម្រិតដល់អ្នកប្រើប្រាស់នឹងឲ្យការពារសុវត្ថិភាពរបស់ខ្លួនជាពិសេសតទៅទៅនឹង digital ជាទៅច្បាប់មកខ្ញុំការសិក្សាការស្វែងយល់ពីប្រព័ន្ធនេះគឺជារឿងចាំបាច់បំផុតការស្វែងរកនៅការអប់រំការស្វែងរកនឹងចំណេះដឹងស្ដីពីសុវត្ថិភាពលើប្រព័ន្ធ Digital នេះគឺជារឿងចាំបាច់មិនថាសម្រាប់អ្នកកសែតទេប្រជាជនធម្មតាក៏ត្រូវតែធ្វើចឹងដែរពីព្រោះថាយើងអត់អាចគិតថាខ្លួនយើងរួចផុតពីការវាយប្រហារនោះទេជាទូទៅហ្នឹងគឺថាជុំជួបជាមួយអ្នកកសែតមួយចំនួនគាត់ថាឬក៏ពួកម៉ាក់មួយចំនួនគាត់ថាខ្ញុំមិនមែនជាជនល្បីទេខ្ញុំមានអេគីយ៉ូទេប៉ុន្តែសញ្ញា attacker វិញគេគិតខុសគេមានគោលដៅច្បាស់លាស់គេមានព័ត៌មានគេចង់បានយើងឲ្យនិយមន័យថាយើងអត់មានអីគេយល់ទេប៉ុន្តែគេមាននិយមន័យចឹងមានថាព័ត៌មានការឲ្យនិយមន័យសំខាន់មិនសំខាន់មិនមែនលើយើងទេនៅលើ attacker ពួកគេចង់បានព័ត៌មានអីដើម្បីជំរុញឲ្យ attack របស់គេនឹងការវាលុករបស់គេបានសម្រេចជាមួយខ្ញុំគិតថាការចំណេះដឹងគឺរឿងចាំបាច់ទី2ទៀតគួរកាត់បន្ថយការផុសព័ត៌មានផ្ទាល់ខ្លួននៅលើបណ្ដាញសង្គមបានច្រើនទី3ទៀតគឺតាក់ទងជាមួយទៅនឹងការ
ប្រើប្រាស់សេវាកម្មគួរតែមានកំណត់ដូចគ្នាដែរការផ្ដល់ព័ត៌មានផ្ទាល់ខ្លួនឲ្យទៅសេវាកម្មអរគុណច្រើនលោកមូសេសសម្រាប់ការជួបផ្សាយផ្ទាល់ជាមួយ UNDP ហើយនេះខ្ញុំសូមបញ្ជាក់ថាមតិយោបល់របស់ភ្ញៀវកិត្តិយសមិនបានឆ្លុះបញ្ចាំងពីទស្សនៈរបស់ UNDP ឡើយហើយនេះខ្ញុំសូមជម្រាបជូនព័ត៌មានមួយទៀតនៅថ្ងៃទី11នេះលោកមូសេនឹងចូលរួមជាវាគ្មិននៅក្នុងកម្មវិធី Media Lab នៅ UNDP នេះតែពេលនេះខ្ញុំអ្នកស្រីលក្ខរួមទាំងលោកង៉ែតមូសេដែលផ្សាយផ្ទាល់ពី UNDP សូមអរគុណសូមជម្រាបលា